បាទជម្រាបសួរបងប្អូនថ្ងៃនេះទី28ខែ10ឆ្នាំ2025បាទខ្ញុំបាទចុះមកតេស្តថ្នាំឲ្យអ៊ីជីមឈៀងនៅខាងភូមិអូត្រាចបាទស្រុកជីក្រែងខេត្តសៀមរាបបាទញើសស្រែរបស់គាត់សម្បូរស្មៅយួនហើយនឹងមានកក់តិចតួចចឹងខ្ញុំប្រើថ្នាំរបស់ក្រុមហ៊ុនសារកាបាទចឹងខ្ញុំប្រើស្មៅស្រូវសារកាស្មៅស្រូវ200ក្រាមហើយនឹងសារកា CH ខ្ញុំប្រើ 100cc បាទទឹក25លីត្រចឹងយើងមើលទៅស្មៅនៅស្រែគាត់នេះអាយុ12ថ្ងៃហើយចឹងឃើញថាស្មៅគឺថាដុះច្រើនមែនទែននៅស្រែគាត់បាទចឹងអាចចាំមើលបាញ់បាន4 ទៅ 5ថ្ងៃខ្ញុំនឹងបញ្យល់លទ្ធផលបាទចឹងសូមអរគុណ